ជំរាបសួរពុកម៉ែបងប្អូនដែលជាអតិថិជនជាទីស្រឡាញ់របស់ក្រុមហ៊ុន Sunsimexco ជួបជាមួយនឹងនាងខ្ញុំស្រីមាសចាជាមួយនឹងកម្មវិធីមេផ្ទះ Sunsimexco ចាថ្ងៃនេះជួបជាមួយនឹងបងស្រីកញ្ញាខ្ញុំក៏អត់ដឹងថាគាត់ថ្ងៃហ្នឹងគាត់បំរុងថានឹងបង្រៀនពីរបៀបធ្វើម្ហូបអីដែរអញ្ចឹងតោះយើងទៅជួបបងស្រីកញ្ញាទាំងអស់គ្នាបងថ្ងៃនេះបងធ្វើមុខម្ហូបអីដែរបងនេះខ្ញុំនាំមុខម្ហូបមួយគឺញ៉ាំគ្រឿងសមុទ្រអញ្ចឹងខ្ញុំសុំសួរបន្តិចបងតើញ៉ាំគ្រឿងសមុទ្ររបស់បងវាមានគ្រឿងផ្សំអីគេខ្លះដែរមានទឹកត្រីទឹកក្រូចឆ្មាស្ករត្នោតអំបិលហើយនឹងស្ករសហើយសណ្តែកដីបន្លែមានអាហ្នឹងម្ទេសហាវ៉ៃចាម្ទេសលឿងម្ទេសក្រហមម្ទេសខៀវចាខ្ទឹមសក្រហមប៉េងប៉ោះមានដូចជាខ្ទឹមបារាំងហើយនឹងស្ពៃក្តោបស្វាយពណ៌សហើយនឹងការ៉ុតជើងដាក់អញ្ចឹងញ៉ាំរបស់យើងហ្នឹងគឺញ៉ាំគេហៅឈ្មោះថាញ៉ាំអីដែរញ៉ាំគ្រឿងសមុទ្រអញ្ចឹងញ៉ាំគ្រឿងសមុទ្ររបស់បងហ្នឹងមាននំបញ្ចុកមែនបងនេះយើងដាក់នំបញ្ចុកអញ្ចឹងចុកក៏បានមីសួរអញ្ចឹងបើសិនជាបងប្អូនជាស្ត្រីមេផ្ទះទាំងអស់គាត់អត់ចង់ដាក់នំបញ្ចុកគាត់អាចធ្វើជាមីសួរក៏បានដែរអញ្ចឹងតោះអញ្ចឹងជួបជាមួយនឹងបងស្រីទាំងអស់គ្នាតើជាដំបូងយើងត្រូវធ្វើអីខ្លះចាឥឡូវនេះយើងគាត់ហាន់មឹកយើងសម្អាតវាសិនខ្ញុំស្មានថាយើងហាន់ដាក់ទាំងអស់ទៀតអាហ្នឹងយើងត្រូវតែកាត់ពុះយកឆ្អឹងវាចេញដែរណាបងណាព្រោះមិញខ្ញុំឃើញបងលាងស្អាតម្សាខ្ញុំគិតថាវាហើយតាមពិតអាហ្នឹងយើងត្រូវតែអូខេចាហើយអាហ្នឹងយើងវះបកស្បែកខាងក្រៅវាស្រោបទៅវាចេញពណ៌អត់ស្អាតវាខ្មៅណាបងណាចាអញ្ចឹងតើយើងបកវាចេញអញ្ចឹងអាគ្រឿងសមុទ្រអស់ហ្នឹងយើងធ្វើហើយយើងត្រូវស្រុះទៀតមែនបងស្រុះទៀតចាដាំទឹកស្រុះទៀតយើងបកវាចេញឲ្យអស់ណាបកវាចេញឲ្យអស់បានពេលដែលយើងស្រុះទៅវាចេញពណ៌ស្អាតណាហើយមួយទៀតអាខាងក្នុងវាហ្នឹងអានេះដល់ហ្នឹងពុលណាអ្នកខ្លះគេញ៉ាំគ្រឿងសមុទ្រទៅគាត់លាងហើយតែគាត់អត់វះចេញគាត់អត់យកអាហ្នឹងអានេះពុលវាជាស្រាយសមុទ្រឬក៏ស្លែអីចឹងព្រោះពេលខ្លះទៅវាមានស្រាយខ្លះវាពុលណាគ្រឿងក្នុងមកវាជាចំណីអាហារនៅក្នុងសមុទ្រដែរវានេះណាពុលចាការសមុទ្រអីខ្លះពុលអញ្ចឹងយកវាចេញអស់ហើយបកអាស្បែកវានេះចាហើយមួយទៀតអានេះយើងក្បាច់វាយើងឆូតទៅដើម្បីពេលវាស្រោះណាស្រោះវាទៅដើម្បីឲ្យវារីកចេញកាឡាស្អាតអានេះក៏ជាគឺជាសុខភាពមួយដែរមែនទេបងចាមានទាំងស្អាតហើយនឹងឆ្ងាញ់ផងដែរមិនមែនថាឆ្ងាញ់ហើយក៏អត់ស្អាតដែរអានេះគឺត្រូវតែរួមផ្សំមែនទេបងណាមានទាំងឆ្ងាញ់មានទាំងស្អាតអញ្ចឹងដូចបងនៅផ្ទះគាត់ធ្វើម្ហូបឲ្យខាងគ្រួសារគាត់ក៏ដូចជាមានភ្ញៀវអីមកលេងនៅផ្ទះគាត់ក៏តែងតែធ្វើហើយក៏ត្រូវតែមានការបូកផ្សំជាមួយនឹងការតុបតែងនឹងផងដែរចាអូខេអញ្ចឹងបងអញ្ចឹងយើងបានយើងដាំទឹកណាបងណាអញ្ចឹងបងដាំទឹកយើងប្រើជីចក្រានអគ្គិសនីណាបងអញ្ចឹងចាជាមួយនឹងបងទាំងអស់ដែលគាត់ចង់ឲ្យម្ហូបអាហារវាមានលឿនចាអញ្ចឹងគាត់អាចប្រើជាចង្ក្រានអគ្គិសនីចាដែលមានលក់នៅគ្រប់បណ្ដាក្រុមហ៊ុន Sunsimexco ទាំងអស់ចាអញ្ចឹងគឺស្ត្រីមេផ្ទះទាំងអស់គឺងាយស្រួលបំផុតចាយើងចង់ដាំស្លនៅផ្ទះបាយក៏បានក៏ដូចជាយើងចង់ញ៉ាំស៊ុបមែនទេបងយើងចក្រាននេះក៏ស្រួលដែរយើងចង់ញ៉ាំស៊ុបលក្ខណៈគ្រួសារក៏បានដែរអញ្ចឹងក៏វាមានភាពងាយស្រួលផងដែរចាអញ្ចឹងថ្ងៃនេះបងស្រីបានលើកយកចក្រានអគ្គិសនីនេះមួយដើម្បីមកបង្ហាញពុកម៉ែបងប្អូនថាវាមានភាពងាយស្រួលហើយវាអត់មានប៉ះពាល់បរិស្ថានទៀតគឺអត់មានហុយផ្សែងក៏អត់មានភាពក្តៅនៅគៀនជុំវិញនឹងកន្លែងយើងធ្វើនឹងអញ្ចឹងវាមានភាពងាយស្រួលច្រើនមែនតើចាអញ្ចឹងអូខេអញ្ចឹងយើងបានដាក់ដាំទឹកហើយ
Ôi, chả ra này lươn mình tên bong ôn chẳng bù bát đấy nè chẳng dương trâu sro kêu sầm một sần là bong này bằng kia nó dương bọ tập bản nắng hái rồi có dương thử sầm ad vi ai xem tiền đại bong chẳng bên này thay dương bọ nắng hái dương thử về hạt hàng khăn chơi nhạc hàng khăn nó vi chia từ say bao vía nó ok chẳng từ say với nó có miếng chết đây đấy mẹ thấy không nó giống kết tham miếng đây chẳng bông ôn khác có quạt đắng bông ôn khác quạt đắng đây chẳng nhâm khơi nhờ bông ôn khác quạt sọc tàng ọt bọ chắc nhâm tôi là bình ok chẳng mình tọt bị dương sau hái dương bàn sòng chanh bị tật màu tật cái đào nắng mình tọt bị dương sòng rồi hái nhưng cô thưa mày tại bó chẳng mình tọt bị ok chẳng bong sợi bàn prap tha mình toa pi dương sro kêu sầm một bao dương hái cứ dương bàn do kêu sầm một ní dương mà đã trôi cho mọi người ta cọ đầm bay ao sạch nắng về rất là rừng hay xuôi ngành chứ những đã trôi mỏ thì có đua ta cọ đã trôi không đi bong đã trôi không nâng tầm đó là bong đó ok chẳng nhưng bàn là chặt kêu ní trôi đầm bay ao mình sấn tram mà về rừng bị sấn chà ok ở lỡ bằng kia dương mình ban đã trôi hái ok ở lỡ dương ban là sro bằng kia là dương chập đào cho bong bằng kia nó dương đã nó không ngờ ta cọ nó đây mày chẳng dương song đã trôi mùi kia món này ok chẳng ui kia thông thông mà hay miền sro nhìn nhâm tầm đó nè về dương bộ vì tranh xã tới giờ sợi phim mại rồi anh đang đưa thà vì màu pi phep mấy cà nào mày bởi dương đấy nó bong nó sạch chở đấy nè ơi hay thùng thùng đó ok hái dương dọc bằng kia để dương sau đấy dương đã cho nó không tật cọ nắng trà ok đã và hai chỉ đọc một tí
អូខេអញ្ចឹងបងស្រីចាប់ដើមញោមចូលនៅក្នុងកធុនរបស់យើងហើយក្នុងនោះផងដែរបងស្រីដាក់អីគេមុនគេដែរចា ខ្ទឹមសខ្ទឹមក្រហមបាទមានម្ទេសបងប្អូនអាហ្នឹងតាមចំណងចំណូលចិត្តរៀងខ្លួនចង់ហិលអីយើងអាចដាក់ម្ទេសបន្ថែមក៏បានដែរអញ្ចឹងទីមួយយើងដាក់ខ្ទឹមសខ្ទឹមក្រហមទឹកត្រីអង្ករខ្វែងទឹកក្រូចឆ្មាខ្វែងស្ករសខ្វែងចាំហើយយើងកូរវាឲ្យសព្វអូខេអញ្ចឹងបន្ទាប់ពីដាក់គ្រឿងចូលហើយយើងក៏ត្រូវកូរវាឲ្យវាបែកឲ្យឆ្ងាញ់ឲ្យវាសព្វឆ្ងាញ់ផងដែរនេះបើសិនជាឲ្យខ្ញុំធ្វើនៅផ្ទះវិញគឺប្រហែលជាអត់មានគ្រឹះចឹងទេដាក់ចូលនេះញោមទាំងអស់តែម្ដងរលាយគ្រឿងហើយចឹងយើងចាប់ដើមដាក់គ្រឿងសមុទ្រនេះដែលយើងស្រុះមុនហ្នឹងណាអូខេអញ្ចឹងទឹកត្រីហើយនឹងគ្រឿងសមុទ្រដែលយើងលាយហើយហ្នឹងយើងបានដាក់បន្លែចូលបន្តទៀតណាបងណាអូខេតបមកយើងកូរច្បល់ចូលគ្នាឲ្យចូលបន្លែហើយនឹងសាច់ហើយនឹងទឹកជ្រលក់អើយចាទឹកមាត់ចាប់ដើមហូរមកជាបណ្ដើហើយបងប្អូនហើយក៏អរគុណបងស្រីផងដែរដែលបានជួយបង្រៀនពីរបៀបការញោមគ្រឿងសមុទ្រណាសង្ឃឹមថានាងខ្ញុំនឹងចេះតាមបងធ្វើទៅថ្ងៃក្រោយចឹងចូលគ្នាសពហើយជាមួយបន្លែនិងសាច់ចឹងយើងដាក់សណ្តែកដីណាសណ្តែកដីយើងដាក់ច្រើនក៏បានតិចក៏បានតាមយើងចូលចិត្តណាបងនេះចាបងប្អូនខ្លះគាត់អត់ចេះញ៉ាំសណ្តែកដីក៏មិនបាច់ដាក់ដែរចាអូតែបើដាក់ឆ្ងាញ់ជាងមានសភាពស្រស់ស្អាតហើយមើលទៅបន្លែគឺអត់វាអត់ស្វិតអត់នេះតែចាគឺមានសភាពស្រួយមើលទៅគឺសភាពស្រួយតែម្ដងហើយឈ្ងុយវិញមិនមែនថាអត់ឈ្ងុយទេណាពុកម៉ែបងប្អូនឈ្ងុយទៀតចឹងនំបញ្ចុកនេះយើងអាចញោមជាមួយគ្នាក៏បានយើងអាចយើងចង់ញ៉ាំយើងដាក់តបលាយជាមួយគ្នាក៏បានដែរចាអូខេតាមពិតទៅនេះគឺជាមុខម្ហូបមួយយ៉ាងដែលពុកម៉ែបងប្អូនជួនកាលយើងធ្វើសម្លយើងធ្វើអីវាអាចតលន់ណាបងណាអញ្ចឹងយើងអាចដូរមកជាការញោមគ្រឿងសមុទ្រឬក៏ជាបែបភ្លាអីចឹងក៏វាអាចប្លែកអារម្មណ៍ដែរហើយមួយទៀតជួនកាលគាត់មានមិត្តភ័ក្តិមកលេងផ្ទះអីចាគាត់ចង់ជប់លៀងអីចឹងក៏គាត់អាចធ្វើជាលក្ខណៈភ្លាឬក៏ញោមនេះក៏ល្អដែរអញ្ចឹងនេះគឺញោមគ្រឿងសមុទ្រជាមួយនឹងនំបញ្ចុកប៉ុន្តែបើសិនជាពុកម៉ែបងប្អូនអត់ចូលចិត្តនំបញ្ចុកយើងអាចដាក់តាមចំណងដាក់ជាអីតាំងហ៊ុនមីសួរចាហ្នឹងហើយដាក់មីសួរក៏បានដែរអូយស្រស់ស្អាតហើយក៏គួរចង់ញ៉ាំដែរ
ចាអញ្ចឹង ធ្វើហើយ ហើយបងណាអញ្ចឹងខ្ញុំភ្លក់បានទេបងអូយមើលទៅគួរទំនងណាស់ឆ្ងាញ់ណាតោះពុកម៉ែបងប្អូនចេញភ្លក់ជាមួយនឹងនាងខ្ញុំឆ្ងាញ់ឆ្ងាញ់ជាងគេបង្គាឥឡូវជាចុងក្រោយនេះនាងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដាននិងទស្សនានាងខ្ញុំហើយនិងបងស្រីកញ្ញាកន្លងមកផងដែរចាហើយកុំភ្លេចណាពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ជាមួយនឹងការ Like ក៏ដូចជាការ Share ចាដើម្បីឲ្យពួកខាងមេផ្ទះរបស់ Sunsimexco យើងខ្ញុំដើម្បីគាត់នឹងចេញជាវីដេអូថ្មីទៀតកម្មវិធីធ្វើម្ហូបថ្មីទៀតផងដែរចាកុំភ្លេចណាបើសិនជាពុកម៉ែបងប្អូនត្រូវការមុខទំនិញល្អដែលមានគុណភាពខ្ពស់សូមអញ្ជើញទៅគ្រប់សាខា Sunsimexco នៅជិតលោកអ្នកចាអញ្ចឹងពីអ្នកបងប្អូនបងកញ្ញាសូមជម្រាបលាចា